បាទក៏សូមអរគុណគ្រប់នឹងជម្រាបសួរប្រិយមិត្តវិលមកកាន់នីតិព័ត៌មានកីឡាជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ប្រដាល់ KH ឬក៏គុណខ្មែរប្រដាល់ដែលមានវត្តមានខ្ញុំបាទខាត់ស្តង់ដាជាអ្នកអត្ថាធិប្បាយផ្ទាល់នៅក្នុង Channel ក៏មានវត្តមានវិលត្រឡប់មកវិញដូចគ្នាហើយចន្ទរាមិនឆ្ងាយពីវិស័យកីឡាជាតិកម្ពុជាជាពិសេសគឺវិស័យកីឡាប្រដាល់គុណខ្មែរថ្មីថ្មីដែលតាក់ទងទៅនឹងវិស័យកីឡាសំខាន់សំខាន់តែម្ដងនៅថ្ងៃនេះខ្ញុំបានខាត់ស្តង់ដាទទួលបានព័ត៌មានក៏ដូចជារឿងរ៉ាវថ្មីនៅក្នុងវិស័យកីឡាប្រដាល់គុណខ្មែរយកមកជម្រាបចែកជូនដល់ពុកម៉ែបងប្អូនហើយមិនមានការកាត់តក្បាច់ក្បោអីទេដំណឹងដែលប្រដាល់ខេកទទួលបានគឺមកដល់ពេលនេះមានកីឡាករកម្ពុជាផ្នែកវិស័យកីឡាប្រដាល់គុណខ្មែរ2រូបហើយដែលឆ្លងវីរុស COVID-19 គឺកីឡាករមនវិរៈនិងកីឡាករពុតឆៃរធីម្ដងនេះកីឡាករទាំងពីរហ្នឹងកំពុងតែຕົកវីរុស COVID-19 តែម្ដងថាតើជីវភាពរបស់ពួកគាត់នឹងទៅជាយ៉ាងណាពុតឆៃរធីបើតាមដឹងដូចជាគ្មានក្របខ័ណ្ឌនឹងគេទេពុតឆៃរធីអាហ្នឹងយើងនិយាយការពិតតើពុតឆៃរធីគាត់បានថាវិការឯណាយកទៅត្រត្រង់គ្រូសាស្ត្ររបស់គាត់បើខ្លួនឯងទូកូវីដកំពុងតែកូវីដអាហ្នឹងគឺជាការប៉ັດអ្វីដែលសំខាន់នៅក្នុងវីដេអូនេះខ្ញុំចង់និយាយពីបញ្ហាកូវីដ19តែម្ដងមកដល់ពេលនេះទីក្រុងភ្នំពេញកំពុងតែស្ថិតនៅក្នុងបំរាមបិទគប់នៅឡើយទេបន្ថែមទៅដល់ថ្ងៃទី28ខែ5ឆ្នាំ2021ណាប្រិយមិត្តអញ្ចឹងតកតងទៅនឹងបញ្ហាកូវីដនេះគឺអាចនិយាយបានថាប៉ះពាល់ធ្ងន់ធ្ងរពិសេសអាជីវករអ្នកលក់ដូរមិនថាគ្រប់វិស័យតែម្ដងឲ្យតែមានការពាក់ព័ន្ធនៅរាជធានីភ្នំពេញក្រុងតាខ្មៅនិងខេត្តកណ្ដាលគឺប៉ះពាល់ខ្លាំងតែខ្ញុំលើកឡើងតែមួយចំណុចទេគឺតកតងទៅនឹងគុណខ្មែរកីឡាករបដាល់រស់រស់នឹងវាយឥឡូវនឹងបတ်ខ្ទប់ឆឹងចូលរួមសហការជាមួយនឹងរាជរដ្ឋាភិបាលក៏ប៉ុន្តែមកដល់ពេលនេះអ្វីដែលជាហានិភ័យខ្លាំងគឺមានកីឡាករគុនខ្មែរ2រូបហើយបានຕົកនៅវីរុស COVID-19 តើនៅក្នុងក្លឹបរបស់គាត់នោះមិនដឹងជាមានការប៉ះពាល់ប្រមាណអ្នកយើងដឹងស្រាប់ហើយក្លឹបបដាល់នីមួយនីមួយសមាជិកមិនតិចទេគ្រូបងវឹកកីឡាករសិស្សច្បងសិស្សប្អូនសិស្សថ្មីសិស្សចាស់គ្រូជំនួយចុងភៅណាមានទាំងអស់អញ្ចឹងតាក់តងទៅនឹងបងប្អូនកីឡាករមកដល់ពេលនេះគ្រាន់តែមនវិរៈនិងកីឡាករពុតឆាយរធីឆ្លងកូវីដ19ណានិយាយម្នាក់ភ័យឡើងញាក់សាច់ហ្មងភ័យណាបងប្អូនអញ្ចឹងបើដឹងថាកីឡាករក៏អាចឆ្លងណាមនុស្សឋានៈណាក៏អាចឆ្លងឯកូវីដ19អញ្ចឹងត្រូវចូលរួមការពារទាំងអស់គ្នាណារឿងបញ្ហាជីវភាពខ្ញុំដឹងថាពុតឆាយរធីច្បាស់ជាមានទុកលំបាកខ្លាំងតែម្ដងមិនថាមនវិរៈនិងពុតឆាយរធីគាត់អត់ដឹងរកឲ្យបានគាត់ជាបកគោលគ្រូសាទៀតពុតឆាយរធីណាបើគាត់អត់កើតកូវីដទេគាត់អាចរកនេះរកនោះតិចតួចចិញ្ចឹមគ្រូសាដល់ពេលគាត់ទៅដេកសម្រាកព្យាបាលកូវីដ19ចប់អញ្ចឹងមកដល់ពេលនេះទោះជាចង់ជួយពុតឆាយរទីអត់ដឹងជួយតាមណាទេបើពុតឆាយរទីគាត់ទៅដេកបាត់ហើយណាដេកព្យាបាលហើយក៏ជួនពោដែរឲ្យប្រជាពលរដ្ឋកម្ពុជាបានជាសះស្បើយហើយថ្ងៃទី25នេះ25នឹងតែម្ដងគ្រាន់តែឆ្លង610បាន16នាក់ស្លាប់កើនឡើងដល់ជាង70នាក់ជាសះស្បើយថ្ងៃ25ខែមេសាឆ្នាំ2021នេះមានអ្នកជាសះស្បើយត្រឹមតែ190នាក់តែប៉ុណ្ណោះបាទធៀបពីសមាមាត្រនៃការឆ្លងនិងការជាគឺវាខុសគ្នាឆ្ងាយមែនទែនបាទឆ្ងាយមែនទែននឹងគឺជាការប៉ັດមកឲ្យគ្រាន់តែភ្នំពេញឆ្លងជាង500នាក់ថ្ងៃនេះបាទថ្ងៃទី25នេះចុះផ្សាយដោយក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាហើយអ្វីដែលសំខាន់នៅក្នុងវីដេអូនេះខ្ញុំសូមបញ្ជាក់មួយទៀតរឿងរ៉ាវតាក់ទងទៅនឹងព្រំសំណាងនៅរាជធានីភ្នំពេញខ្ញុំបានតាក់ទងទៅនឹងព្រំសំណាងគាត់បាន
លេងជាមួយខ្ញុំហើយព្រមសំណាងបើសិនជាគេបិទគេបើករាជធានីភ្នំពេញវិញព្រមសំណាងអាចនឹងជួបខ្ញុំហើយខ្ញុំនឹងនាំគាត់យកទៅទទួលបាទអធវិការគេថាអធវិការឧបត្ថម្ភពីបងប្រុសមួយរូបតែខ្ញុំមិនតាន់បញ្ចេញឈ្មោះទេតាល់តែខ្ញុំមានវត្តមានទៅរាជធានីភ្នំពេញវិញបាននាំព្រមសំណាងទៅជួបម្ចាស់ជំនួយហើយគាត់ឧបត្ថម្ភព្រមសំណាងតាមនឹងមកដល់ពេលនេះដំណឹងដែលខ្ញុំទទួលបានសំខាន់ពីព្រមសំណាងគឺព្រមសំណាងបានជាប់ជំរើសជាតិហើយបាទជាប់ជំរើសជាតិគីឡូ81ណាប្រិយមិត្តណាជាប់ជំរើសជាតិគីឡូ81ព្រមសំណាងល្អមែនតើអបអរសាទរព្រមសំណាងជាប់ជំរើសជាតិគីឡូ86អ្វីដែលសំខាន់នៅពេលនេះការហ្វឹកហាត់របស់គាត់នេះគឺពិបាកបន្តិចដោយសារតែមានការបិទគតុបនៅក្នុងរាជធានីភ្នំពេញតែខ្មៅនឹងខាត់កណ្ដាលអានឹងគឺជាការបិទមួយវិញទៀតដំណឹងដែលខ្ញុំទទួលបានខ្ញុំជម្រាបជូនតែម្ដងបាទសម្រាយចូលគ្នាតែម្ដងមកដល់ពេលនេះក្រសួងសុខាភិបាលក៏ដូចជារាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសឲ្យបំរាមគោចរពីខេត្តមួយទៅខេត្តមួយគឺត្រូវឲ្យដំណើរការវិញធម្មតាលើកលែងតែតំបន់ក្រហមមិនអាចចូលហើយក៏មិនអាចចេញរាជធានីភ្នំពេញក្រុងតាខ្មៅនិងខេត្តកណ្ដាលបាទបាត់ប៉ុណ្ណឹងក្រៅពីហ្នឹងបាទពីព្រៃវែងទៅកំពង់ចាមយើងអាចធ្វើដំណើរទៅបានព្រៃវែងស្វាយរៀងកំពង់ចាមតាណាទៀតបាទកំពង់ចាមទៅខេត្តដែលជាប់ជាប់ណាគឺអាចទៅបានបាទទៅបានលើកលែងតែចូលម្ពិញចូលតាខ្មៅចូលខេត្តកណ្ដាលហើយគឺជាការពិតមកអញ្ចឹងបងប្អូននេះគឺជាព័ត៌មានដែលខ្ញុំទទួលបានដូចគ្នាហើយចង់បានព័ត៌មានថ្មីថ្មីបាទសូមចូលទៅ channel YouTube ដែលមានឈ្មោះថា admin standard ដើម្បីទទួលបាននៅវីដេអូព័ត៌មានសង្គមថ្មីថ្មីបាទបន្តទៅទៀតនៅក្នុងដៃដែលពុកម៉ែបងប្អូនចង់ដឹងថាអូរឿងរ៉ាវវិវត្តថ្មីនៃវីរុស COVID-19 នៅកម្ពុជាថ្ងៃនេះយ៉ាងម៉េចហើយបាទថ្ងៃស្អែកនោះមានអីថ្មីបាទរឿងរ៉ាវសង្គមល្បីល្បីអីខ្លះគឺមាននៅក្នុង channel YouTube admin standard ថ្មីត្បិតពេលនេះ admin standard មានវត្តមាននៅតាមបណ្ដាខេត្តមិនមានវត្តមាននៅរាជធានីភ្នំពេញក្តីតែវីដេអូគឺនៅចេញជូនពុកម៉ែបងប្អូនទស្សនារហូតអញ្ចឹងថ្ងៃនេះខ្ញុំសូមសនំពរទៅបងប្អូនបាទដែលគេហៅថាមានធនធានបាទសូមជួយដល់កីឡាករបាទពុតឆៃរទ្ធីផងពុតឆៃរទ្ធីនិងមនវិរៈបាទសូមជួយពួកគាត់ផងស្វែងស្វែងតែពួកគាត់ឥឡូវនេះកំពុងសម្រាប់ព្យាបាលជំងឺ COVID-19 តែក្រុមគ្រួសាររបស់គាត់បាទរត់តែប្របាកហើយហើយគុំថាអូឲ្យចុះពជាពលរដ្ឋជាច្រើនទៀតដែលប៉ះពាល់មិនអត់សំណពផងដោយសារអីគឺបដាល់ KX ធ្វើតែពីបដាល់ទេអញ្ចឹងរឿងអីផ្សេងទុកឲ្យបាទខាងគេធ្វើផ្សេងនៅគេសំណពចោះអញ្ចឹងខ្ញុំសុំតែមកជ្រងទេបាទសុំតែបដាល់មកជ្រងទេណាបងប្អូនបើចង់ជួយបាទសុំជួយដល់កីឡាករកម្ពុជាយើងផងហើយព្រមសំណាងគឺជាប់ជំរឿជាតិគីឡូ81ជាចុងក្រោយបាទបដាល់ KX ឬក៏គុណខ្មែរបដាល់សូមជម្រាបលាបាទ